ឃើញបងប្អូននេះសមុទ្រស្រឡះល្វឹងទេនេះខ្ចីញ៉ៃហ្មងហើយតែប៉ុតឆ្នេរអូត្រេនតែស្ងាត់ទេមានភ្ញៀវមកលេងរហូតតែនោះភាគច្រើនបងប្អូនគាត់ញ៉ាំនៅឆ្នេរគាត់ចតឡាននៅមុខទៅគាត់ទិញម្ហូបពីផ្សារលើខ្ចប់ពីផ្សារពីអីមកគេចាំបានចាប់មកគាត់អង្គុយញ៉ាំតាមឆ្នេរជួលតុជួលគេអង្គុយអញ្ចឹងណាទៅតាមហាងតាមតូបស្ងាត់ដូចកន្លែងខ្ញុំឯងស្ងាត់ជ្រាបនេះមួយចានគ្មានហងមួយចានគ្មានមួយតូបគ្មានហើយជាមួយទីទៀតណា ជាមួយទីទៀតតែមួយស្ទោះទៀតគាត់ញ៉ាំហើយមួយស្ទោះគាត់ចាប់ផ្ដើមមកពូសុំកន្លែងជិះនោមមួយអោណាសុំទុកទឹកបាត់ជើងតិចបាទបើបងប្អូនជាខ្ញុំដែលជួបបែបហ្នឹងដូចខ្ញុំរាល់ថ្ងៃរាល់ថ្ងៃរាល់ថ្ងៃរាប់ខែរាប់ឆ្នាំជាប្រចាំជាអចិន្ត្រៃយ៍បងប្អូនគឺឆ្លើយថាម៉េច បាទខ្ញុំក្តៀនជាបល់ហើយអស់អីនិយាយហើយចប់វាចាហ្មងឥឡូវលៃទឹកគេបិទទឹករត់ដល់អត់លុយបងទឹកគេទឹកមួយខែ3លាន4លានក៏ថ្លៃទឹកលូដាក់ណាឥឡូវហ្នឹងហើយណាគេជួយខុសទទួលខុសត្រូវហើយណាគេយល់ចិត្តឥឡូវនេះជីវិតសាបដូចទឹកទលេ